អសនជំរើសូលលោកអ្នកនាងកញ្ញាដែលតែងតែតាមដានទស្សនានៅរាល់ការផ្សាយផ្ទាល់របស់សារប៉ដេមីកកម្ពុជាថ្មី weil មកកានកាវីធីកម្ពុជាថ្មី real time ជាថ្មីបន្តទៀតចាលោកអ្នកនាងជួបជាមួយនាងខ្ញុំឌឿនចន្ទារីនិងជម្រាបជូនអំពីប៉ដេមីនជាតិនិងអន្តរជាតិតាមមុននឹងឈានចូលប៉ដេមីនលំអិតក្របអង្គយេនទស្សនាមេឌីកាប៉ដេមីនសំខាន់សំខាន់បន្តិចសិន គម្ពុជាមិនណែថាការបង្កើតអញ្ញាធិការធុចជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធទឡាកានីតាមបៃបង្ខិតសេវាដោះស្រាយវិវាទឲ្យចិត្តជាមួយប្រជាពលរដ្ឋប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបង្កើតក្រុមការងារពិនិត្យករណីនេះក្រមរើសអើងភេទទី3អាមេរិកចម្រុញអ៊ីស្រាអែលឲ្យការពារជនស៊ីវិលនិងបង្កើតជំនួយដល់តំបន់ហ្កាសារុស្ស៊ីកំពុងបញ្ចុះបញ្ចូលអ៊ីស្រាអែលឲ្យបោះបង់យុទ្ធសាស្ត្រសំឡប់រង្គៀលនៅតំបន់ហ្កាសា ចូលអ្នកនានកញ្ញាជាថ្មីម្ដងទៀតសម្តេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានលើកឡើងពីផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋនៃការបង្កើតអាជ្ញាធរដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការចាសម្តេចថានេះគឺជាជំរឿក្នុងការដោះស្រាយវិវាទផ្សេងផ្សេងលើយន្តការដែលកំពុងមានស្រាប់ចាការបង្កើតអាជ្ញាធរជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនេះគឺដោះស្រាយវិវាទរដ្ឋបពវីនីវិវាទពាណិជ្ជកម្មនិងវិវាទដទៃទៀតតាមរយៈការសម្របសម្រួលផ្សា សាដោយផ្អែកលើកិច្ចប្រព្រឹត្តរវាងភ្នាក់ងារភិគីពែពួននិងតាមការស្នើសុំរបស់ភិគីវិវិតដែលភិគីវិវិតយល់ព្រមទទួលយកយន្តការសម្រុះសម្រួលផ្សះផ្សាលុបពីនេះតទៅទៀតការបង្កើតអញ្ញាធិបតេយ្យដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនេះគឺដើម្បីបង្ខំសេវាដោះស្រាយ វិទ្យាសាស្ត្រដែលមានភាពងាយស្រួលឆាប់រហ័សប្រសិទ្ធភាពខ្ពស់ឲ្យកាន់តែជិតជាមួយប្រជាពលរដ្ឋនៅមូលដ្ឋានជាពិសេសជួយកាត់បន្ថយការចំណាយពេលវេលាក្នុងការដោះស្រាយមិនទុកឲ្យដំណោះរ៉ាំរ៉ៃនោះឡើយចាសសូមស្ដាប់នូវប្រសាសន៍លើកឡើងរបស់សម្ដេចធិបតីហ៊ុនម៉ាណែតអំពីអត្ថប្រយោជន៍នៃការបង្កើតអាជ្ញាធរជាតិដោះស្រាយវិវាទដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការ ជាងការរៀបចំអាញាធរជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនេះបានផលស្អីជូនដល់ប្រជាពលរដ្ឋចង់បញ្ជាក់ថាអាញាធរជាតិនេះមិនទៅជំនួសតុលាការទេមិនទៅជំនួសប្រព័ន្ធយុតិធម៌ដែលមានស្រាប់ទេគឺយើងតាក់បង្កើហើយក៏ឡងទៅយើងធ្លាប់បានដោះស្រាយបញ្ហាក្រៅប្រព័ន្ធតុលាការច្រើនតាហើយអានេះក៏ជាប្រពៃណីរបស់យើងដែរភាគច្រើនមានចំនួន មកចំនួនតែងតរមេឃុំមេមេស្រុកឲ្យជួយសម្របសម្រួលឲ្យមុននឹងទៅទីលាការឬមួយក៏រកអ្នកចាស់ទុំក្នុងភូមិឲ្យទៅសម្របសម្រួលដោយមិនចាំបាច់ទៅដាក់ពាក្យរមេទេវីហ៎ឲ្យទៅចំការយូរទៀតនៅទីលាការអញ្ចឹងយើង ខិតខំហើយក៏ឡងទៅការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការទីបានដើរតួនាទីសំខាន់ទៅក្នុងការដោះស្រាយបัญหาច្រើនជាពិសេសករណីរដ្ឋពលនេះករណីផ្សេងៗចំនួនធម្មតាដោយមពែពលឬព្រមបទ័ទជួយដោះស្រាយហើយសំដែងទៅជោគអន្តរជាតិយុរ៉ុបក៏លើកជំរុញការដោះស្រាយនេះឲ្យខ្ញុំដោះស្រាយករណីច្រើនណាស់វិវាទជាច្រើនគឺយើងមិនចាំបាច់ទៅដល់តុលាការយើងដោះស្រាយយកជ្រះជ្រះតែម្ដង ជាងផលប្រយោជន៍នៃការបង្កើតនៅអាញាធរដោះស្រាយវិវាទនេះគឺដោះស្រាយវិវាទរដ្ឋប្រវេនេះរដ្ឋវិវាទពតិកម្មនិងវិវាទដីធ្លីទៀតតាមរយៈការសំរស់សរុបផ្សះផ្សាដោយប្អ្អាយជ្រើសកិច្ចប្រំប្រែងរវាងភាគីពាក់ព័ន្ធនិងតាមការស្នើសុំរបស់ភាគីវិវាទឬដៃដែលភាគីវិវាទយល់ព្រមទទួលយកយន្តការសំរស់សរុបផ្សះផ្សា ខ្ញុំសូមបញ្ជាក់ថាការបកកាយយន្តការនេះមិនមែនយន្តការបខំបងប្អូនឲ្យទៅទេពេលមានវិវាទបងប្អូនអាចជ្រើសតែមានស្រាប់ទៅតឡាការចាស់ទុំរួមគាត់ពីណាឲ្យដោះស្រាយឬមួយក៏យកតឹងប្អាយទៅលើអាញាធរថ្មីទេ អត់ប្រខំទេមិនបានន័យថាបងមិនទៅតាឡការត្រូវទៅដោះនៅនេះអត់ទេជាជំរឿរបស់បងប្អូននៅក្នុងការដោះស្រ័យហេតុអីបានជាយើងត្រូវបង្កើតតែផលប្រយោជន៍ស្អីចាំបាច់ទី1គឺបង្ខិតសេវាដោះស្រ័យវិវិតដែលមានភាពងាយស្រួលឆាប់រហ័សប្រសិទ្ធភាពពោះឲ្យកាន់តែទៅជិតប្រជាពលរដ្ឋនៅមូលដ្ឋានជួយកាត់បន្ថយចំណាយពេលវេលាក្នុងការដោះស្រ័យមិនទុកឲ្យតំណោះរំរាយ ហើយយើងខិតខំតាមរបៀបទៅតាមមានអីហៅមេខុមមេស្រកជួយសម្របសម្រួលទៅគឺយើងហ្នឹងកុំឲ្យចាំប័ណ្ណទៅយូរដាក់ឲ្យស្េចស្េចដោះច្រៃបាទពីមួយចាស់ទុំដោះច្រៃទី2គឺផ្ដោតឲ្យប្រជារដ្ឋនៅយន្តការសម្របសម្រួលដោយដោះត្រៃវិវិតមួយដែលអាចជានាបាននៅបរិយាកាសសន្តិភាពនិយមនិងពីបសក្កដមរូម៉ានីក្នុងសង្គមគឺដោះត្រៃយកយន្តការជ្រះជ្រះស្ដេចអាហ្នឹងដោយយន្តការដោះត្រៃក្រៅប្រព័ន្ធតាមានស្រាប់ប៉ុន្តែអ្វី ដែលលក្ខណៈពិសេសរបស់យន្តការនេះគឺរួមចំណែកកាត់បន្ថយការកក់ស្ទះសំណុំរឿងនៅតាមតុលាការព្រោះទំនាស់ដែលដោះស្រាយរួចហើយនៅក្នុងក្របខ័ណ្ឌនៃអាជ្ញាធរថ្មីនេះត្រូវចាត់ទុកថាដោះស្រាយរួចរាល់ជាស្ថានភាពដោយមិនបាច់ប៉ឹងទៅតុលាការព្រោះកំណត់ហេតុព្រមព្រៀងបញ្ចប់វិវាទដោយអាជ្ញាធរនេះមានអនុភាពអនុវត្តដោយសាលក្រមស្ថានភាពរបស់តុលាការនេះគឺលក្ខណៈពិសេសរបស់វា ដល់ស្រ័យពីមុនជួនកាលហៅអ៊ំពូមីនិយាយគ្នាត្រឹមទៅហើយចេញទៅអត់គោរពចេញទៅអត់ព្រមស្ដាប់គ្នាទៅតវ៉ាគ្នាទៅដែរព្រោះយកចវាយសពយកអីប៉ិដមេដៃគាត់ទៅគាត់ខំប្រឹងតម្រ่อมរួមថាទៅស្រួលមេស្រុកតាថ្ងៃនេះបានចប់ហើយស្រាប់តែមកពី10យប់គេទៅមកបងឲ្យគេកែចិត្តទៀតហើយអស់លែងចេញទៀតអញ្ចឹងដល់បីប្រថាតេក៏ឡងទៅតទៅតឡាកាចេញសារក្រ ឥឡូវដំណោះស្រ័យថ្មីនេះគឺអ្វីដែលបងប្អូនអាចពឹងផ្អែកដោយមុនតាមការស្ម័គ្រចិត្តដោះស្រ័យក្រៅប្រព័ន្ធទលាការតែពេលដែលកិច្ចប្រំប្រែងនេះហើយគឺត្រូវចេញមកឲ្យមានតំនឹងដោយសារក្រមទលាការបានណេះតែភៀកគីទាំងកងខាង ਲੈ ងកលាច់បានទៀតហើយនឹងគឺជាអ្វីដែលជាផលសម្រាប់បងប្អូននេះជាលក្ខណៈពិសេសហើយបងប្អូនដោះនេះបាននឹងជួយបងប្អូនហើយខ្ញុំថាមិនប្រកັດប្រកមទេ គឺត្រូវយើងណាខ្ញុំបានអឲ្យអាយដមកើតរឹកដែលជាប្រធានតាធទនេះគោលការណ៍សំខាន់អ្វីដែលយើងបកកើតគឺត្រូវផ្សព្វផ្សាយហើយបង្ហាញឲ្យប្រជាពលរដ្ឋឲ្យឃើញនៅផលប្រយោជន៍ឲ្យគាត់ប្រើប្រាស់ដើម្បីចូលរួមក្នុងការដោះស្រាយរឿងយុទ្ធតិធនេះហើយគឺជាគោលដៅនៃការបង្កើតអញ្ញាធជិតដោះស្រាយវិបត្តិក្រៅប្រព័ន្ធទីកានេះ ទោះស្នេគជនក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅអគាររដ្ឋបាលសាលាខេត្តនិងសម្បត្តិភានានីរបស់ខេត្តកំពង់ស្ពឺក្នុងការប្រកាសខេត្តកំពង់ស្ពឺជាខេត្តអភិមិននៅព្រឹកមិញនេះដែរសម្តេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានណែនាំឲ្យអភិបាលរិច្ធនីខេត្តទាំងអខចាត់ឲ្យមានក្រុមការងារដោះស្រាយនូវបញ្ហាប្រឈមនានារបស់ប្រជាពលរដ្ឋឲ្យអស់លទ្ធភាពជាពិសេសផ្ដោតលើកិច្ចសហការជាមួយយន្តការអាជ្ញាធរជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការ ធ្វើយ៉ាងណាបញ្ជៀសកុំអោយប្រជាពលរដ្ឋមកដល់ខុតតកាឡៃនយោបាយរដ្ឋមន្ត្រី ជាអតីតរដ្ឋមន្ត្រីក្រសួងកាពារជាតិកម្ពុជាសម្ដេចពិជ័យសេនាតេជោបាញ់នៅព្រឹកមិញនេះដែរបានចេញទៅបំពេញទស្សនកិច្ចនៅប្រទេសចិនស្របពេលដែលកូនប្រុសរបស់លោកគឺលោកឧត្តមសេនីយ៍ទាស័យហារដ្ឋមន្ត្រីក្រសួងកាពារជាតិថ្មីបានចេញទៅបំពេញទស្សនកិច្ចនៅចិនដែរចាសទស្សនកិច្ចនេះធ្វើឡើងចំពេលដែលរដ្ឋាភិបាលចិនបានសម្្រាច់ដកដំណែងរដ្ឋមន្ត្រីកាពារជាតិចិនលោកលីសាំងហ្វូកាពារពីដើមសប្បា មុនណារតរៀបការលំអិតបធម្មនេះនាព្រឹកថ្ងៃច័ន្ទនេះអតីតរដ្ឋមន្ត្រីក្រសួងការពិចារកម្ពុជាសម្តេចពេជ័យសេនាទីបាញ់បានចែងទៅបំពេញទស្សនកិច្ចនៅប្រទេសចិនដែលទស្សនកិច្ចនេះស្របពេលគ្នាជាមួយដំណើរទស្សនកិច្ចផ្ល h ការរបស់រដ្ឋមន្ត្រីក្រសួងការពិចារថ្មីលោកនាយឧត្តមសេនីយ៍សណៃទិស័យហៈនៅចិននេះដែរ តាមរយៈទំព័រ Facebook ផ្លូវការរបស់ក្រសួងការបរទេសនិងទំព័រ Facebook ផ្លូវការរបស់សម្តេចពិជ័យសេនាធិបតីបាញ់បានសរសេរដូចនេះថានៅព្រឹកថ្ងៃទី30ខែតោឡាឆ្នាំ2023នៅអាកាសយានដ្ឋានអន្តរជាតិពោធិ៍ចំតុងរាជធានីភ្នំពេញសម្តេចពិជ័យសេនាធិបតីបាញ់ក្នុងនាមអតីតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសអញ្ជើញបំពេញទស្សនកិច្ចនៅសាធារណរដ្ឋប្រជាមេនិតចិនដំណើរទ็จិនរបស់អតីតប្រមុខការបរទេសសម្តេចធិបតីនេះមិនត្រូវបានបញ្ជាក់នៅគោលបំណងណាមួយឡើយ បន្ទាប់តําຫນើទេសនាកិច្ចនេះគឺធ្វើឡើងចំពេលដែលរដ្ឋាភិបាលចិនបានសម្រេចដកតําแหน่งរដ្ឋមន្ត្រីកាពីជាតិចិនលោកលីសៀងហ្វូកាពីដំសបដាមុន តែយ៉ាងណាដំណើរទស្សនកិច្ចរបស់សម្តេចតេជោបាញ់បានធ្វើឡើងពេលព្រមគ្នាជាមួយដំណើរទស្សនកិច្ចជាលើកដំបូងរបស់លោកនាយឧត្តមសេនីយ៍ទៀសៃហាក្នុងឋានៈជាអព្ភនីរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពាជិត្រកម្ពុជាលោកនាយឧត្តមសេនីយ៍ទៀសៃហាបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់ក្រសួងការពាជិត្រកម្ពុជាចាក់ចេញពីកម្ពុជាទៅកាន់ប្រទេសចិនកាលពីថ្ងៃទី29ខែតុលាឆ្នាំ2023ម្សិលមិញបើតាមសេចក្តីប្រកាសប៉ុស្តិ៍ដើមរបស់ក្រសួងការពាជិត្របានប សិហាគឺតបតាមការអញ្ជើញរបស់ក្រសួងការបរទេសចិនដែលមានរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី29ខែតុលាឆ្នាំ2023ដល់ថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2023ក្នុងដំណើរទស្សនកិច្ចផ្លូវការនេះលោកអបអនីយុរដ្ឋមន្ត្រីទិស័យហានឹងជួបសម្ដែងការគួរសមនិងពិភាក្សាកងារជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់របស់ក្រសួងការបរទេសចិនដើម្បីពិភាក្សាលេខាបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យការពិជាតិរវាងប្រទេសទាំងពីរកម្ពុជាចិន ស្របតាមដៃគូយុទ្ធសាស្ត្រគ្រប់ជុំជ្រោយជាពិសេសតាមរយៈការជំរុញអនុវត្តកិច្ចសហប្រតិបត្តិការតំបន់ពេជ្ររបស់រដ្ឋាភិបាលទាំងពីរជាមួយគ្នានេះលោកឧបនាយករដ្ឋមន្ត្រីនិងអញ្ជើញចូលរួមក្នុងវេទិកាពេកាំងស៊ានសានលើកទី10ក្រោមមូលបាតសន្តិសុខរួមសន្តិភាព UN ក្នុងវេទិកាពេកាំងស៊ានសាននេះក្នុងនាមជារដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកទៀសៃហានឹងថ្លែងសន្ទរកថាជាគន្លឹះក្នុងសម័យប្រជុំពេញអង្គលើកទី1និងលើប្រធានបទទំនួលខុសត្រូវនៃប្រទេសធំៗនិងកិច្ចសហប្រតិបត្តិការសន្តិសុខសកលនាថ្ងៃទី30ខែតុលាឆ្នាំ2023នេះ បតាមសេចក្តីប្រកាសព័ត៌មានរដ្ឋាភិបាលលោកទិសសីហាក៏នឹងមានជំនួយធ្វើភិក្ខីជាមួយរដ្ឋមន្ត្រីការបរទេសវៀតណាមឡាវសង្ហបរីនិងឥសរាជជនបតីសមួយចំនួនដើម្បីជំរុញកិច្ចសហប្រតិបត្តិការការទូតរវាងកម្ពុជាជាមួយបណ្ដាប្រទេសនានាជាការកាត់សមគាល់របស់ក្រសួងការបរទេសដំណើរទស្សនកិច្ចផ្លូវការរបស់រដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជានិងបញ្ជាជាថ្មីនូវចំណងមិត្តភាពដៃធាប់ដរឹងមាំនិងគូបញ្ជាពីការបដិញ្ញាជិតរបស់ក្រសួងការបរទេសកម្ពុជាក៏ដូចជាកងយុទ្ធពលខាមរៈភូមិ ក្នុងកិច្ចសហការជាមួយភាគីជិនដើម្បីជំរុញកិច្ចសហប្រតិបត្តិការការពេទ្យកានតេស៊ីជំរឿសម្រាប់สันติភាពស្ថិរភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពរបស់ប្រទេសទាំងពីរក៏ដូចជាសម្រាប់ដំបានទាំងមូល ទស្សនវិជ្ជជនថ្មីថ្មីនេះតារាកំ pl ែងជើងចាស់នាយក្រុមបាននិយាយនៅក្នុងកម្មវិធីមួយប៉ះពាល់ដល់ភេទទី3រហូតមានការផ្ទុះប្រតិកម្មយ៉ាងច្រើននៅលើបណ្ដាញសង្គមចាស់ភ្លាមភ្លាមនោះសហគមន៍អន្តរជាតិបានស្នើឲ្យមានកិច្ចការកិច្ចអន្តរាគមពីគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាចាស់បាទតាមការឲ្យដឹងពីលោកកៅរ៉េមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាគឺលោកបានបង្កើតក្រុមការងារពិនិត្យករណីនៃ ក្នុងក្រមរើសអើងភេទទី3នេះរួចរាល់ហើយសូធីវីនិងរាយការណ៍ជួនទស្សនិកជននៅព័ត៌មាននេះឆ្លើយតបនឹងការស្នើសុំរបស់សហគមន៍អន្តរជាតិកម្ពុជាលើកករណីតារាកំ pl ိုင်းលេខ3នេះក្រមបានយល់លក្ខណៈរើសអើងប៉ះពាល់ដល់ភេទទី3នោះលោកកៅរមីតេសរដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានបញ្ជាថាលោកបានបង្កើតក្រុមការងារហើយដែលនឹងចាប់ដើមធ្វើកិច្ចការនេះ នៅថ្ងៃទី30ខែតុលាឆ្នាំ2023នេះលោកកៅរេមីបានឆ្លើយតបទៅនឹងការស្នើសុំដូចនេះថាលោកបានទទួលលិខិតរបស់បងប្អូនកូនក្រុមសហគមន៍រករួយហើយតាមការប៉တ်លោកបានបង្កើតក្រុមការងារតាំងពីព្រឹកថ្ងៃអាទិត្យពូលគឺតាំងពីម៉ោង7:17នាទីមកម្លេះហើយក្រុមការងារនឹងធ្វើកិច្ចការនេះសហគមន៍អន្តរជាតិកម្ពុជារកបានសរសេរលិខិតថានេះគឺជាលិខិតរបស់សហគមន៍អន្តរជាតិកម្ពុជារកដែលគោរពជូនឯកឧត្តមកៅរេមី ទេសរដ្ឋមន្ត្រីនឹងជាប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាដែលស្នើឲ្យមានកិច្ចអន្តរាគមដើម្បីជួបពិភាក្សា នឹងបំភ្លឺជាមួយលោកអ៊ុប៊ុនរ៉ាត់ឬលោកពូក្រឹមដែលជាគណៈកម្មការមួយរូបជុំវិញមតិយោបល់មានលក្ខណៈរើសអើងលើបេតិកជនមួយរូបក៏ដូចជាបុគ្គលនិងសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាដូចនេះដីទៀតប្រភពដរដាលបានបញ្ជាក់ថាលោកក្រឹមបានធ្វើឡើងនៅក្នុងកម្មវិធីបង្ហាញទេពកោសលសមត្ថភាពលំដាប់ពិភពលោក Cambodia Got Talent រដូវកាលទី3នៅរាត្រីថ្ងៃសៅរ៍ទី28ខែតុលាឆ្នាំ2023សូមជម្រាបថាដោយមហាជនបានដឹងហើយថ្មីថ្មីនេះតារាកំ pl ែងជើងចាស់ល្បី មូលប្រចាំប្រទេសគឺនីក្រឹមបាននិយាយនៅក្នុងកម្មវិធីមួយដោយលោកធ្វើជាគណៈកម្មការប៉ុន្តែរឿងដោះហួចចិត្តនោះតារាកំព្លែងរូបនេះបានរីគុណប៉ះពាល់ដល់ភេទទី3រហូតផ្ទុះប្រតិកម្មយ៉ាងច្រើននៅលើបណ្ដាញសង្គមប្រកាសណាស់ដោយក្នុងនោះដែរគេសង្កេតឃើញមានមហាជននិងអ្នកប្រាស្រ័យបណ្ដាញសង្គមជាច្រើនបានសម្ដែងការហួចចិត្តនិងរីគុណចំពោះការលើកឡើងរបស់នីក្រឹមដែលធ្វើឲ្យប៉ះពាល់អារម្មណ៍ភេទទី3តែពួកគាត់ក៏ជាមនុស្សមានតម្លៃរួមក្នុងសង្គមដូចគ្នា ជាសមាគមមីក្រូហេរ៉ានវត្ថុកម្ពុជាបានប្រាប់ឲ្យអ្នកនាងកណិថាកែតម្រូវបົດអត្ថាធិប្បាយវិបត្តិបំណុលនៅកម្ពុជាដែលបានលើកឡើងថាពលរដ្ឋកម្ពុជាជំពាក់បំណុលមីក្រូហេរ៉ានវត្ថុចំនួន16,000,000ដុល្លារនៅក្នុងឆ្នាំ2023ជាសមាគមមីក្រូហេរ៉ានវត្ថុកម្ពុជាបានចាត់តុកការលើកឡើងរបស់អ្នកនាងកណិថានៅក្នុង The Kanithaso គឺជាការចោទប្រកាន់ដោយខ្វះមូលដ្ឋានចំណេះដឹង ពីវិស័យមីក្រូហេរ៉ង់វត្ថុកម្ពុជានឹងប្រើប្រាស់តៃតនន័យពីអង្គការដែលគ្មានវិទ្យាសាស្ត្រក្របអញ្ជើញទស្សនិកជនទស្សនាប៉ដមីនលំអិតរាយការណ៍ដោយកញ្ញាស្រីមានសមាគមមីក្រូហេរ៉ង់វត្ថុកម្ពុជាបានសម្ដែងការសោកស្ដាយនិងស្នើការដំឡើងវីដេអូអត្ថាធិប្បាយវិបត្តិបំណុលនៅកម្ពុជារបស់អ្នកនាងកណិតាតាមទំព័របណ្ដាញ Facebook The Kanitha So ចេញផ្សាយកាលពីថ្ងៃទី26ខែតុលាឆ្នាំ2023កន្លងទៅ សមាគមមីក្រូហេរ៉េញវត្ថុកម្ពុជាបានអះអាងថាបົດអត្ថាធិប្បាយនេះបានចោទប្រកាន់ដោយខ្វះមូលដ្ឋានច្បាស់លាស់ដឹងពីវិស័យមីក្រូហេរ៉េញវត្ថុកម្ពុជានិងប្រើប្រាស់តែទិន្នន័យពីអង្គការដែលគ្មានជំនាញវិទ្យាសាស្ត្រផ្នែកធនេយគានិងហេរ៉េញវត្ថុដោយមិនបានប្រើប្រាស់ទិន្នន័យពីប្រភពត្រឹមត្រូវដូចជាធនេយគាជាតិនៅកម្ពុជាឬសមាគមមីក្រូហេរ៉េញវត្ថុកម្ពុជាដែលជាដំណាងស្របច្បាប់ក្នុងវិស័យនេះ។ បົດអត្ថាធិប្បាយនេះទៀតសោតថែមទាំងបានអំពាវនាវឲ្យប្រជាពលរដ្ឋកិច្ចវេះមិនបំពិនកតាបកិច្ចសងប្រាក់មកកាន់គ្រឹះស្ថានដែលជាការរំលោភច្បាប់នៃព្រះរាជាចក្រកម្ពុជាសមាគមយល់ឃើញថាបົດអត្ថាធិប្បាយខាងលើมันបានជួយដល់ប្រជាពលរដ្ឋខ្មែរឲ្យថែមទាំងបង្កលចលាចលសង្គមដោយធ្វើឲ្យប្រជាជនយល់ច្រឡំនឹងបੰការណានិភ័យផ្នែកច្បាប់ដល់ប្រជាជនបົດអត្ថាធិប្បាយនេះក៏នឹងធ្វើឲ្យបាត់បង់ទំនុកចិត្តលើគ្រឹះស្ថានហិរញ្ញវត្ថុផ្លូវការព្រមទាំងជំរុញឲ្យពលរដ្ឋងាកទៅប្រោរប្រាសកម្ចីក្រៅផ្លូវ កាដែលមានអត្រាការប្រាក់ខ្ពស់ហួសហេតុនឹងគ្មានយន្តការការពារអតិថិជនឡើយសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាសូមស្វាគមន៍និងរីករាយក្នុងការផ្តល់ទន្នន័យអំពីវិស័យមីក្រូហិរញ្ញវត្ថុជាពិសេសចំណេះដឹងហិរញ្ញវត្ថុជូនដល់កម្មវិធី The Khanitha So ដើម្បីកម្មវិធីអាចបង្កើតមេតិការចំណេះដឹងល្អជូនប្រជាពលរដ្ឋកម្ពុជា សមាគមបានព្យាយាមទំនាក់ទំនងទៅកាន់កម្មវិធី The Kanithaso តាមរយៈលេខទូរស័ព្ទសាអេលិកត្រូនិកសាចូលក្នុងផេករបស់កម្មវិធីដើម្បីផ្តល់ព័ត៌មាននិងតំណែងបន្តថ្មប៉ុន្តែมันមានការឆ្លើយតបឡើយការមិនឆ្លើយតបនេះបង្ហាញពីភាពមិនខ្វល់ក្នុងការស្វែងរកព័ត៌មានឱ្យបានគ្រប់ជ្រុងជ្រោយនិងអធិបាធិនិយមប្រើប្រាស់បណ្ដាញសង្គមទាញយកផលប្រយោជន៍តតខ្លួនគ្មានឆន្ទៈក្នុងការជួយប្រជាជនកម្ពុជាពិតប្រាកដ លោកដេននីងកញ្ញាជាទីមេត្រីលោកអបនីយរដ្ឋមន្ត្រីសុកចិនដាសាវភីរដ្ឋមន្ត្រីក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិអាចប្រើប្រាស់ភាសាបរទេសចំនួន2គឺភាសាអង់គ្លេសនិងភាសាបារាំងចាចំណាយមន្ត្រីចន់ខ្ពស់ក្រសួងការបរទេស6រូបទៀតមានសមត្ថភាពអាចប្រើប្រាស់ភាសាអន្តរជាតិលើសពី2ភាសាលោកលេងដេតនាយកការបន្តានព័ត៌មាននេះ ក្រសួងការបរទេសជាស្ថាប័នទទួលបន្ទុកកិច្ចការបរទេសក្នុងការថែទនារកិច្ចតំណែងការទូតរវាងកម្ពុជានិងបណ្ដាប្រទេសនានានៅលើពិភពលោកដើម្បីលើកកំពស់ប្រសិទ្ធភាពការងារសមត្ថភាពជំនាញនិងប័ណ្ណពិសោធន៍ឋានៈដឹកនាំក៏ដូចជាមន្ត្រីត្រូវຈັດតុកជាអធិភាពដោយក្នុងនោះជំនាញភាសាអន្តរជាតិក៏ត្រូវเตรียมទียជាចាំបាច់ដើម្បីជាស្ពានក្នុងការតំណែងការទូតជាការកត់សម្គាល់ មន្ត um, ្រីជាន់ខ្ពស់ក្រសួងការបរទេសមួយចំនួនបានសិក្សានិងអាចបារះភាសាអន្តរជាតិលើសពី២ភាសាក្នុងនាមជារដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកឧបនាយករដ្ឋមន្ត្រីសុកចន្ទដាសុភីអាចបារះជាភាសាបរទេសចំនួន២គឺភាសាអង់គ្លេសនិងភាសាបារាំង ចំណែកមន្ត្រីចន់គពស់រដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការក្រសួងការបរទេសដែរអាចប្រើប្រាស់ភាសាអន្តរជាតិចាប់ពី3ភាសាឡើងមានលោកចែមវិត្យាជារដ្ឋលេខាធិការក្រសួងការបរទេសអាចប្រើប្រាស់ភាសាអន្តរជាតិរហូតដល់5ភាសាដូចជាភាសាអង់គ្លេសបារាំងអាល្លឺម៉ង់រុស្ស៊ីនិងអេស្ប៉ាញ ក្នុងអាណត្តិរដ្ឋាភិបាលថ្មីលោកចាន់វឌ្ឍនៈត្រូវបានលោកប្រមុខការទូតកម្ពុជាប្រកលភារកិច្ចឲ្យដឹកនាំការងារសហប្រតិបត្តិការធៀបភៀគីជាមួយបੰดาប្រទេសក្នុងតំបន់អឺរ៉ុបលោកស្រីសឿងរតចាវីដែលជាមន្ត្រីការទូតជាន់ខ្ពស់មានតំណែងជារដ្ឋលេខាធិការក្រសួងការបរទេសក្រៅពីភាសាខ្មែរជាភាសាកំណើតលោកស្រីអាចប្រើភាសាអន្តរជាតិបានចំនួន4ភាសាគឺភាសាអង់គ្លេសបារាំងរុស្ស៊ីនិងអេស្ប៉ាញ និងលោកលឹមវិសាលជារដ្ឋលេខាធិការនិងជានាយកខុទ្ទកាល័យរដ្ឋមន្ត្រីចេះ៣ភាសាគឺភាសាអង់គ្លេសជប៉ុននិងចិនរិយឯមន្ត្រីការទូតជាន់ខ្ពស់ចំនួន2រូបទៀតគឺលោករដ្ឋលេខាធិការកាន់ផារ៉ិតនិងលោកអនុរដ្ឋលេខាធិការចៃណាវុទ្ធក៏អាចប្រើបាន៣ភាសាដែរគឺភាសាអង់គ្លេសបារាំងនិងជប៉ុនដល់លោកខីសវណ្ណរតនារដ្ឋលេខាធិការដែលត្រូវតាំងតាំងថ្មីនេតិកាលថ្មីនេះអាចប្រើភាសាប្រមាណ10ភាសាឯណោះ មានដូចជាអង់គ្លេសបារាំងថៃឡាវវៀតណាមឥណ្ឌាស្រីលង្កាភូមាចិនរួមទាំងបាលីសំស្ក្រឹត ចក្រពត្តិជប៉ុនផ្ដល់គលលឹះសំខាន់សំខាន់ចំនួន2ដើម្បីអភិវឌ្ឍវិស័យសុខាភិបាលនៅកម្ពុជាឲ្យកាន់តែរីកចម្រើនចាទីមួយគឺការពង្រឹងសមត្ថភាពវិជ្ជបណ្ឌិតនិងបុគ្គលិកសុខាភិបាលទាំងអនឹងទី2គឺការផ្ដល់សេវាកម្មគឺមានទំនាក់តំណងល្អនិងຈັດតុកអ្នកជំនាញជាគ្រូសាតែមួយសុធីវីនិងលំអិតបន្ទាយ ក្រុមពេទ្យជប៉ុនដែលបានមកធ្វើការនៅកម្ពុជារយៈពេល7ឆ្នាំបានបង្ហាញនៅគุลឺសំខាន់ៗចំនួន2ដើម្បីចូលរួមអភិវឌ្ឍវិស័យសុខាភិបាលនៅកម្ពុជាឲ្យកាន់តែរីកចម្រើនបន្ថែមទៀតថ្លែងក្នុងឱកាសរួមលោកខូ7ឆ្នាំនៃការបង្កើតមន្ទីរពេទ្យជប៉ុន Sunrise ភ្នំពេញកាលពីថ្ងៃទី29ខែតុលាលោកវិជ្ជបណ្ឌិត Manabu Okanawa ប្រធានមន្ទីរពេទ្យជប៉ុន Sunrise ភ្នំពេញបានមានប្រសាសន៍ថាគุลឺចំនួន2ដែលជំរុញឲ្យវិស័យសុខាភិបាលកាន់តែ ចម្រើនគឺទី1តកតងទៅនឹងចំណេះដឹងក្រមគ្រូពេទ្យវិជ្ជាបណ្ឌិតនិងបុគ្គលិកសុខាភិបាលទាំងអស់ត្រូវពង្រឹងសមត្ថភាពបច្ចេកទេសនិងចំណេះដឹងបន្ថែមទៀតទៅលើវិស័យសុខាភិបាលនិងជំនឿថ្មីថ្មីនិងទី2តេតិនតឹងការផ្តល់សេវាគឺត្រូវចេះតំណាក់តំណងជាមួយអ្នកជំនាញនិងក្រមគ្រូសាស្ត្រអ្នកជំនាញឲ្យបានល្អពោលគឺចាត់តុកពួកគាត់ជាក្រមគ្រូសាស្ត្រតែមួយដើម្បីឲ្យពួកគាត់មានភាពកក់ក្ដៅទាំងពេលមកមន្ទីរពេទ្យនិងពេលកំពុងសម្រាប់ព្យាបាលជំងឺនៅផ្ទះឲ្យការងារ នេះនៅមន្ទីរពេទ្យជប៉ុនសាន់រ៉ៃបានធ្វើរួចហើយយ៉ាងណាក៏ដោយលោកវិជ្ជបណ្ឌិតបានបន្តថាប្រាំពីរឆ្នាំមកនេះវិស័យសុខាភិបាលកម្ពុជាមានការរីកចម្រើនពិសេសបុគ្គលិកសុខាភិបាលមានការផ្លាស់ប្ដូរនិងជំរុញខ្លួនឯងស្របទៅតាមបច្ចេកវិទ្យាថ្មីៗនៃការវិវត្តរបស់ជំងឺនិងការព្យាបាលរួមទាំងមានការបំពាក់សម្ភារៈទំនើបទំនើបជាច្រើននៅតាមមន្ទីរពេទ្យនានាលោកខេយាកម្មតៈនាយកប្រតិបត្តិនៃមន្ទីរពេទ្យជប៉ុនសាន់រ៉ៃភ្នំពេញបាន អាជ្ញាធរមន្ត្រីពេទ្យនឹងខិតខំពង្រឹងគុណភាពឲ្យបានកាន់តែល្អប្រសើរដើម្បីចូលរួមលើកកម្ពស់វិស័យសុខាភិបាលនៅស្រុកខ្មែរឲ្យកាន់តែរីកចម្រើនថែមទៀតផងដែរ ចន្ទលោកចូលបៃដិនស្នើឲ្យនាយករដ្ឋមន្ត្រីអ៊ីស្រាអែលធ្វើយ៉ាងណាការពីរអាយុជីវិតជនស៊ីវិលដើម្បីឲ្យស្របតាមច្បាប់អន្តរជាតិបទប្បញ្ញត្តិជាមានសិទ្ធិកាពីរខ្លួនក៏ដោយនិងអំពាវនាវឲ្យអ៊ីស្រាអែលបង្កើនការផ្ដាល់ជំនួយមនុស្សធម៌ជាបន្ទាន់ដល់តំបន់កាសាផងដែរ កាលពីថ្ងៃទី29ខែតុលាសហរដ្ឋអាមេរិកបានជំរុញអ៊ីស្រាអែលឲ្យការပိတ်ជន់ស៊ីវីលនៅតំបន់ហ្គាហ្សានិងអំពាវនាវឲ្យបអង្កើនការផ្តល់ជំនួយមនុស្សធម៌ជាបន្ទាន់ចំពេលមានការតតោតគ្នាយ៉ាងខ្លាំងលើការបាត់បង់ជីវិតមនុស្សដោយសារអ៊ីស្រាអែលទម្លាក់គ្រាប់អរិយយៈពេល3សប្តាហ៍សេតវិមាននិយាយថាលោកប្រធានាធិបតី Joe Biden បានប្រាប់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu នៅក្នុងការអំពាវនាវមួយថាអ៊ីស្រាអែលមានសិទ្ធិការពារខ្លួនហើយ មកតែធ្វើដូចនេះតាមរបៀបដែលស្របតាមច្បាប់អន្តរជាតិស្ដីពីការកាពីតជនស៊ីវិលស្របពេលជាមួយគ្នានេះលោកបៃដិននិងលោកណេតានយ៉ាហ៊ូបានពិភាក្សាគ្នាអំពីកិច្ចខិតខំប្រឹងប្រែងដើម្បីការពារចំណាត់ខ្មាំងជាង200នាក់ដែលត្រូវក្រុមសកម្មប្រយុទ្ធហាម៉ាស់ប៉ាឡេស្ទីនចាប់ខ្លួនក្នុងការវាយប្រហារដល់គូឲ្យភ្នាក់ផ្អើលើអ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលាកន្លងទៅដែលសម្លាប់មនុស្សប្រមាណ1400នាក់យោងតាមសេចក្តីវិមានលោកបៃដិនក៏បានគូបញ្ជាក់ផងដែរអំពីតម្រូវការក្នុងការ ការលំហោនៃជំនួយមនុស្សធម៌ជាបន្តនិងសំខាន់ដើម្បីបំពេញដំណើរការរបស់ជនស៊ីវិលនៅក្នុងតំបន់កាសាខណៈការផ្កត់ផ្គងកំពុងធ្លាក់ចុះសូមបញ្ជាក់ថាដោយសារតែចំនួនមនុស្សស្លាប់នៅតំបន់កាសា Strip បានឈានដល់ខ្ទង់ពាន់នាក់និងកំពុងកាន់ឡើងជាបន្តបន្ទាប់រដ្ឋបាលរបស់លោក Biden បានស្ថិតនៅក្រោមសម្ពាធកាន់តែខ្លាំងឡើងដើម្បីបញ្ជាក់ឲ្យច្បាស់ថាការគ្រប់គ្រងដ៏ខ្ជាប់ខ្ជួនរបស់ខ្លួនចំពោះអ៊ីស្រាអែលនឹងមិនប្រែប្រួលទៅជាការធ្វើឲ្យទឹកដីកាសាត្រូវការខ្ទីខ្ទីនិងធ្វើបាបប្រជាជន ប៉ាឡេស្ទីនអ iron ຕົកវេទនីនោះទេទស្សនវិកជនលោករដ្ឋមន្ត្រីកាបរ៉េស៊ហ្គីឡារូវអះអាងថារុស្ស៊ីកំពុងបញ្ចុះបញ្ចុះអ៊ីស្រាអែលឲ្យបោះបង់យុទ្ធសាស្ត្រសំឡាប់រង្គាលអាយុជីវិតប្រជាពលរដ្ឋស្លូតត្រង់នៅតំបន់ហ្គាសាស្ទីបដើម្បីតែចង់កម្ចាត់ក្រុមហាម៉ាស់ រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេហ្គេឡារ៉ូវបាននិយាយការពិភាក្សាថ្មីៗនេះថារុស្ស៊ីកំពុងព្យាយាមបញ្ចុះបញ្ចូលអ៊ីស្រាអែលឲ្យបោះបង់ចោលយុទ្ធសាស្ត្រសម្លាប់រងគីលដោយសារតែវាមិនអាចទៅរួចនោះទេនៅក្នុងការកម្ចាត់ក្រុមហាម៉ាស់ដោយជ្រើសយកការសម្លាប់ជនស៊ីវិលនិងការកំទេចតំបន់ហ្គាសាស្ត្រីបនៅក្នុងបទសម្ភាសន៍ជាមួយទីភ្នាក់ងារព័ត៌មានរដ្ឋបេឡារុស្សបេលតាលោកឡារ៉ូវបាននិយាយថាផែនការសម្រាប់ការឡងកម្ដៅនយោបាយបច្ចុប្បន្ននៅលើទឹកដីប៉ាឡេស្ទីនគឺជាផលវិបាកផ្ទាល់នៃការបរាជ័យបង្ក តតប៉ាឡេស្ទីនហៅការរំពឹងទុកលើកិច្ចចរចាដោយផ្ទល់រវាងប៉ាឡេស្ទីននិងអ៊ីស្រាអែលក៏ប្រហែលជាមិនអាចទៅរួចផងដែរទន្ទឹមនោះអ្នកការទូតកំពូលរុស្ស៊ីរូបនេះក៏មានការភ្ញាក់ផ្អើលផងដែរចំពោះគង្វាក់ការឆ្លើយតបពីអគ្គលេខាធិការអង្គការសហប្រជាជាតិតកតងទៅនឹងចំនួនបុគ្គលិកអង្គការដែលត្រូវបានសម្ឡัพท์នៅក្នុងចំនួននេះពេលបច្ចុប្បន្ននេះលោកឡារ៉ូសជឿថាបុគ្គលិករបស់អង្គការសហប្រជាជាតិជាច្រើនអ្នកបានបាត់បង់ជីវិតហើយភិកចរានជាទីភ្នាក់ងារជំនួយនិងកិច្ចការរបស់អង្គការ សហប្រជាជាតិសម្រាប់ជនភៀសខ្លួនប៉ាឡេស្ទីននៅតំបន់ជិតបូពាស្រាប់ពេលជាមួយគ្នានេះលោកឡារ៉ោចក៏បានប្រឆាំងនឹងសកម្មភាពវាយប្រហាររបស់ក្រុមហាម៉ាស់ទាំងព្រឹកព្រលឹមថ្ងៃទី7ខែតុលាក៏ដោយជាការឆ្លើយតបរបស់អ៊ីស្រាអែលថាបានសម្ລັບប្រជាជនស្លូតត្រង់ហើយបានអំពាវនាវឲ្យមានបទឈប់បាញ់ជាបន្តបន្ទាន់គណៈលោករដ្ឋមន្ត្រីថែមទាំងបានហៅយុត្តសាសនីថារឿងមហន្តរាយផងដែរលោកបានប្រមានថាវាច្បាស់ណាស់យុត្តសាសន៍បែបនេះក៏ជារឿងមហន្តរាយដែរបើសិនជាតំបន់ អាសាត្រូវបានកំតិកមែននោះពលរដ្ឋចំនួន2លានអ្នកនិងត្រូវចាក់ចេញពីទីកំណត់របស់ពួកគេដោយដែលអ្នកនយោបាយមួយចំនួននៅក្នុងប្រទេសអ៊ីស្រាអែលនិងនៅបរទេសបានលើកឡើងថាវានឹងបង្កាត់ក្រុមមហាត RAI រយៈពេលជាច្រើនទសវតបន្ថែមពីនេះលោក Larove ក៏បានជំរុញឲ្យភាកីចំនួនប្រកាសកម្មវិធីមនុស្សធម៌ដើម្បីសង្គ្រោះប្រជាជនដែលជាប់នៅក្នុងការបណ្ដំបណ្ណនោះផងដែរលោកបញ្ជាក់ថាយើងបានປັບក្រមការងារអ៊ីស្រាអែលរបស់យើងម្ដងហើយម្ដងទៀតបើមិនមានការបង្កាត់រដ្ឋប៉ា ស្ទិញតាមរយៈការចរចាទៅនោះស្ថានភាពនេះនឹងមិនស្ងប់ស្ងាត់ឡើយពួកគេនឹងបន្តរស់នៅនៅលើទឹកដីស្ថិតក្រោមការហុំពាត់នេះជារៀងរហូតជាពិសេសក្នុងករណីដែលពួកគេគ្មានរដ្ឋអឯករាជទេនោះវានឹងតែងតែមានការគម្រាមកំហែងជាដរាបដល់អ៊ីស្រាអែលផងដែរជាចុងក្រោយលោករដ្ឋមន្ត្រីបង្ជាក់ថាយើងរក្សាទំនាក់ទំនង់ពេញលេញជាមួយអ៊ីស្រាអែលហើយឯកអគ្គរដ្ឋទូតរបស់យើងតែងតែតេតតងជាមួយពួកគេយើងកំពុងបន្តសញ្ញាអំពីដំណើរការនៅក្នុងការស្វែងរកដំណោះស្រាយ ដោយសន្តិវិធីនឹងមិនអោយអ៊ីស្រាអែលប្រប្រានយុទ្ធសាស្ត្រសម្រាប់រងគៀននេះនោះទេចាយើងតាមទីភ្នាក់ងារសារព័ត៌មានរបស់អ៊ីរ៉ង់បានអះអាងថាទាហានអាមេរិកប្រមាណ5000នាក់បានចូលរួមប្រយុទ្ធអោយអ៊ីស្រាអែលនៅតំបន់ហ្គាសានិងបានដាក់ពង្រាយនាវាផ្ទុកយន្តហោះពីគ្រឿងបន្ថែមទៀត ទីភ្នាក់ងារសារព័ត៌មានថាស្និមរបស់អ៊ីរ៉ង់បាននិយាយការកាលពីថ្ងៃសៅរ៍ថាទីភ្នាក់ងារអាមេរិកជាច្រើនពាន់អ្នកបានចូលរួមក្នុងប្រតិបត្តិការជើងគោករបស់អ៊ីស្រាអែលនៅតំបន់កាសាគណៈថ្មីថ្មីនេះមន្ត្រីបញ្ញាក៏បានប្រកាសពីផែនការពង្រឹងវត្តមានយោធារបស់ខ្លួននៅមជ្ឈមបូព៌ាចំពេលមានចម្ងល់រវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ក៏ដូចជាភៀបតានតឹងជាមួយអ៊ីរ៉ង់ផងដែរ យោងតាមប្រົບសន្តិសុខរបស់ទីភ្នាក់ងារនេះបានឲ្យដឹងថាការវាយប្រហាររបស់អ៊ីស្រាអែលលើតំបន់កាសាពាក់ព័ន្ធនឹងកងពលធំចំនួន3អង្គភាពនិងកងពលតូចជាច្រើនផ្សេងទៀតហើយមានចំនួនពីយោធាអាមេរិកចំនួន5000នាក់ផងដែរទីភ្នាក់ងារសារព័ត៌មានថាស្នីមបាននិយាយការធិថាកងកម្លាំងការពីជាតីអ៊ីស្រាអែល បានព្យាយាមចូលទៅឡោមព័ទ្ធតំបន់ជាច្រើននៅភ ieck ខាងជើងភ ieck ខាងលិចនិងភ ieck នៃរដីដើម្បីបំបាយតំបន់កាសាស្ត្រីបជា2ឬ3ផ្នែកនិងកាត់ផ្តាច់គំនិតតំណងរវាងកងកម្លាំងតស៊ូប៉ាឡេស្ទីនមុនពេលចាប់ផ្តើមសង្គ្រាមតំណាក់ការបន្តព្វក្រៅពីបញ្ជូនទាហានឲ្យនោះអាមេរិកក៏បានដាក់ពង្រាយនាវាផ្ទុកយន្តហោះ2គ្រឿងរួមជាមួយនឹងនាវាជំនួយផ្សេងទៀតទៅកានសមុទ្រមេឌីតេរ៉ាណេក៏ដូចជាបើកដំណើរការប្រព័ន្ធខែការពីដែនអាកាសថេត និងផេត្រីតនៅតំបន់មជ្ឈមបុពាផងដែរ តាមតាមនោះអเมริกาក៏បានបញ្ជាឲ្យដាក់ពង្រាយកងកម្លាំងទាហានប្រមាណ2000នាក់ទៅគ្រប់គ្រងអ៊ីស្រាអែលនៅក្នុងចម្ងூជាមួយក្រុមហាម៉ាស់ក៏ដូចជាបន្ថែម9000នាក់ទៀតផងដែរដើម្បីបំរុងជើងការនៅតំបន់មជ្ឈមបុភពាស្របពេលជាមួយគ្នានេះការសម្ដែងចិត្តបញ្ជូនកងកម្លាំងបន្ថែមទៅអ៊ីស្រាអែលក៏បានកើតឡើងផងដែរបន្ទាប់ពីអเมริกาបើកការវិប្រហារតាមអាកាសលើទីតាំងចំនួន2នៅភៀកខាងកើតប្រទេសសេរីដែលត្រូវបានចោទថាប្រព្រឹត្តដោយកងឆ្មាំបដិវត្តអ៊ីស្លាមរបស់អ៊ីរ៉ង់ និងក្រុមប្រពៃពន់ផ្សេងទៀតជាដើមគណៈប្រធានាធិបតីអាមេរិកលោកโจបៃដិនបាននិយាយថាវាគឺជាការឆ្លើយតបទៅនឹងការវាយប្រហារដ៏ដែរដ៏ដែរលើកងកម្លាំងអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់និងស៊ីរី ជាចំណោព័ត៌មានអន្តរជាតិចុងក្រោយឯកអគ្គរដ្ឋទូតប៉ាឡេស្ទីនប្រចាំនៅអង់គ្លេសថាប៉ាឡេស្ទីននឹងចងចាំប្រទេសដែលបានបោះឆ្នោតប្រជាជនសិក្ដីសម្រាប់របស់អង្គការសហប្រជាជាតិទាំង14សំឡេងពកព័ន្ធទៅនឹងការអំពើវិន័យឲ្យមានប័ណ្ណឈប់បាញ់នៅតំបន់ហ្កាសាស្ទី ឯកការទូតប៉ាឡេស្ទីនប្រចាំនៅអង់គ្លេសលោកហ៊ូសាំស៊ុំឡូតបាននិយាយកាលពីថ្ងៃអាទិត្យថាប្រទេសរបស់លោកនឹងចងចាំទុកចំពោះប្រទេសដែលបានបោះឆ្នោតប្រឆាំងនឹងសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិពាក់ព័ន្ធទៅនឹងការអំពាវនាវឲ្យមានបោះឆ្នោតនៅតំបន់ហ្គាហ្សាស្ទ្រីត ខ្លែងនៅក្នុងប៉ារិវេណសាភៀនៃទីក្រុងឡុងក៏ដូចជានៅមុខវងមនុស្សដ៏ច្រើនក៏កដែលបានប្រមូលផ្តុំគ្នាដើម្បីគាំទ្រប្រជារដ្ឋប៉ាឡេស្ទីនលោកស៊ុំលូតបាននិយាយថាយងមិនអាចដឹងពីអូក្រឹតកម្មណាមួយកើតឡើងនៅពេលខាងមុខនោះទេស្របពេលដែលអេលនីអ៊ីស្រាអែលបានសម្លាប់មនុស្សស្លូតត្រង់រាប់ពាន់នាក់រួមទាំងកុមារ3000នាក់ទៅហើយ លោកឯកអគ្គរដ្ឋទូតបាននិយាយទីថាអ៊ីស្រាអែលជុកជ័យខ្លាំងណាស់នៅក្នុងការបំផ្លាញផ្ទះសំប aign សាឡារៀនព្រះវិហារនិងវិហារអ៊ីស្លាមរបស់យើងអ៊ីស្រាអែលជុកជ័យខ្លាំងណាស់នៅក្នុងការកាត់ផ្តាច់តំនាក់តំនងនៅក្នុងតំបន់ហ្គាហ្សាប៉ុន្តែអ្នកដឹងទីថាតើមកពីមូលហេតុអ្វីនោះគឺដោយសារតែពួកគេចង់ប្រព្រឹត្តអូក្រិដ្ឋកម្មខ្មៅងងឹតពាក់ព័ន្ធនឹងការបំឆោតការពីរថ្ងៃសោកនៅមហាសន្និបាតអង្គការសហប្រជាជាតិស្ដីពីដំណោះស្រាយដែលអំពាវនាវឲ្យមានបទជប់បាញ់មនុស្សធម៌ភ្លាមភ្លាមនោះលោកស៊ុំ ក្រុមប្រឹកបានបញ្ជាក់ថាអង្គការសហប្រជាជាតិបានបោះឆ្នោតឲ្យមានប័ណ្ណចុបបញ្ញប៉ុន្តែអ៊ីស្រាអែលមិនបានយកត្រចៀកស្ដាប់រឿងនេះនោះទេ។ស ек រេតីសម្្រាចឲ្យមានប័ណ្ណចុបបញ្ញនេះត្រូវបានអនុម័តដោយសំឡេងគាំទ្រ120សំឡេងប្រឆាំង14សំឡេងនិងអនុបាវាត45សំឡេងឲ្យពាក់ព័ន្ធនឹងប្រទេសទាំង14ដែលបានបោះឆ្នោតប្រឆាំងនឹងដំណោះស្រាយនេះលោកស៊ូមឡូតបានសង្កត់ធនថាយើងនឹងចងចាំឈ្មោះពួកគេតោកលោកឯកអគ្គរដ្ឋទូតបញ្ជាថាសាកស្រមៃមើលការបោះឆ្នោតប្រឆាំងនឹងការការ ជីវិតជនស៊ីវិលប្រឆាំងនឹងច្បាប់អន្តរជាតិតើនឹងមានអ្វីកើតឡើងចំពោះមនុស្សជាតិរបស់យើងតើមានអ្វីកើតឡើងចំពោះដំណ ্লাই របស់យើងតើមានអ្វីកើតឡើងចំពោះប្រព័ន្ធច្បាប់ស្មារភាពសម្រាប់ជើងទាំងអស់គ្នាដូចនេះជាចុងក្រោយលោកសូមជំរុញឲ្យមេដឹកនាំពិភពលោកក្រោកឈរឡើងចំពោះភាពអយុត្តិធម៌សម្រាប់ប្រជាជនប៉ាឡេស្ទីនទាំងអស់ ចូលនៅនាងកញ្ញាជាទីមេត្រីបន្តពីទស្សនានៅព័ត៌មានជាតិនិងអន្តរជាតិដែលនាងខ្ញុំបានជម្រាបជូនរួចមកពេលនេះកម្មវិធីរបស់យើងបានឈានចូលមកដល់ទីបញ្ចប់អរគុណសម្រាប់ការតាមដានទស្សនានៅកាផ្សាយរបស់យើងតាំងពីដើមរៀងមកចាននាងខ្ញុំនិងក្រុមកាងារសូមអរគុណនិងសូមគោរពលា